បាទសួស្តីអ្នកទាំងអស់គ្នា Happy New Year ឆ្នាំ2025នេះគឺជាវីដេអូដែលខ្ញុំទៅឆ្លងឆ្នាំនៅកំពង់សោម OK ឥឡូវនេះខ្ញុំចាប់ផ្ដើមពីការក្រោកឡើងថ្ងៃទី31 OK ខ្ញុំទៅឆ្លងឆ្នាំថ្ងៃទី31តែម្ដងនេះខ្ញុំក្រោកឡើងភ្លាមខ្ញុំក៏ហ្នឹងហើយធ្វើហំហួនណាណយោយគេដូចឯងទាំងអីយោមើលទៅមិនជ្រូកទេដំរីតែម្ដងបាទឥឡូវនេះជ្រូកគេចូលទៅលេងអាដំរីគេចូលទៅលេងទឹកអានេះខ្ញុំកាត់កាត់លឿនលឿនអូចេញមកពីសិស៊ីគេហ្នឹងគេថាគេហ្នឹងណាមើលក្បាលពោះអីដូច OK ឥឡូវមានអីទេណា OK កាត់កាត់លឿនលឿនទេសុទ្ធសក់ស្ដីឲ្យអស់ហើយឥឡូវពាក់បេនតាចាប់ដើមស្ពីកាបូបនិយាយកាបូបហ្នឹងរៀបចំតាំងពីម្សិលរៀបចំតាំងពីថ្ងៃទី30ហើយវីដេអូនេះខ្ញុំថតថ្ងៃទី31 OK ចេញដំណើរទៅហើយលឿនលឿនកាត់លឿនលឿនធ្វើវីដេអូដូចជាអនុស្សាវរីយ៍ដែរសម្រាប់ចុងឆ្នាំ2024ទៅឆ្លងឆ្នាំ2025អានេះខ្ញុំចុះមកហើយចុះតែប៉ុន្តែខ្ញុំមានវីដេអូនាងប៉ាខ្ញុំគាត់ជូនពរជូនអីដែរប៉ុន្តែដល់ពេលហើយវាអត់ជាប់សលេងអញ្ចឹងក៏អត់នេះទៅអត់កាត់ចូលអានេះមិញខ្ញុំជិះ pass up ទៅរឡានក្រុងឡានក្រុង1500យើងហ្នឹងណាដើម្បីជិះតជិះទៅដល់ខ្ញុំជិះឡានទៅកំពង់សោមខ្ញុំជិះឡានឡារីតាឡានឡារីតាឥឡូវខ្ញុំឈប់ចំណតឡានក្រុងខ្ញុំដើរទៅរកឡានឡារីតាឥឡូវមកដល់ហើយ OK អានេះខ្ញុំរងចាំរងចាំតែមួយផ្លែដែរប្រហែលជាកន្លះម៉ោងឡើងគេទៅម៉ោង1កន្លះប៉ុន្តែខ្ញុំត្រង់ទៅម៉ោង1 OK មានជាការដើរចូលក្នុងហើយឥឡូវយើងអង្គុយចាំអានេះខ្ញុំកាត់លឿនលឿនទេនេះដល់ផ្លូវលបឿនលឿនហើយអាហ្នឹងផ្លូវលបឿនលឿនច្រកចូលភ្នំពេញយើងហ្នឹងច្រកចូលលបឿនលឿនហើយខ្ញុំថតបានខ្លីជាទីដើម្បីកាត់ថាងយើងបានឆ្លងកាត់ផ្លូវលបឿនលឿនអីចឹងណាអានេះយើងមកដល់ហើយនៅតាមឡានយើងក៏សម្រាប់បានមួយផ្លែតដល់ពេលយើងឈប់ចំណតចាំកន្លែងភ្លើងបែងហ្នឹងទៅក៏នៅចាំបងអូនក៏មកយកអានេះ OK អូជាលឿនលឿនដល់ឆ្លងនៅកថតដែរនេះមានជាការរងចាំ OK អូហ្នឹងហើយអានេះកាត់លឿនលឿនហូបមិនប៉ុណ្ណេះហូបមិនធ្វើខ្លួនឯងគេអត់ធ្វើគេ OK ដល់ហើយគេបកមួយថ្ងៃឆ្លងឆ្នាំហើយ Happy New Year ទាំងអស់គ្នាជូនពរសុខភាពល្អរស់ស៊ីមានបានសុខភាពសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាសួស្តីឆ្នាំ2025សូមឲ្យអ្នកទាំងអស់គ្នាធ្វើអីក៏ได้បានសម្រេចទាំងអស់គ្នា Happy New Year មានអារម្មណ៍សប្បាយដែរឆ្នាំហ្នឹងបានទៅលេងកំពង់សោម OK អរគុណច្រើន bye bye.